Beat the bass, number two now. Gainsbourg, who strong? Idol, I confident. Tại tất cả mong Brazi. នាងខ្ញុំគឺខ្ញុំពិតជាសប្បាយចិត្តខ្លាំងមែនតើដែលសារតើអ្វីដែលនាងខ្ញុំបានធ្វើទៅគឺតែងតែត្រូវចិត្តបងបងគណៈកម្មការទាំង4និងត្រូវចិត្តពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាកម្លាំងចិត្តដ៏ធំធេងខ្លាំងមែនតើដែលធ្វើឲ្យនាងខ្ញុំពុះពារឆ្លងកាត់គ្រប់ឧបសគ្គរហូតមកដល់វគ្គពាក់កណ្ដាលបាច់រត់នេះនេះមកដែរបាទមិនពិសេសមិនផ្លែកមិនមែនជាវិញ្ញាសាសម្រាប់វគ្គបេក្ខណាបាច់ក្រត់នេះទេដោយសារតើតម្រូវឲ្យបេក្ខជនរើសប័ណ្ណចម្រៀងឲ្យបេក្ខជនដូចគ្នាហើយគាត់ថំរប័ណ្ណចម្រៀងណាដែលគិតថាចាក់ឆ្ងាយពីខ្ញុំអត់ស៊ីជាមួយនឹងសម្លេងរបស់ខ្ញុំណាប៉ុន្តែសូមប្រសាទៅដល់បេក្ខជនទាំង5រូបតែម្ដងគឺប័ណ្ណចម្រៀងដែលគាត់ត្រូវឲ្យនេះគឺសាហាវខ្លាំងមែនតើនិយាយទៅគឺបំណងអត់ល្អហ្មងចង់ខ្ញុំធ្លាក់វគ្គហ្នឹងហ្មងអត់ឲ្យខ្ញុំមានឱកាសបន្តទៅកាន់វគ្គបដិជ្ញរត់ហ្មងសម្រាប់ខ្ញុំគឺអត់មានបញ្ហាអីទេទោះបីជាបទចម្រៀងហ្នឹងជាបទប្រភេទណាឬក៏ពិបាកប៉ុណ្ណាក៏ដោយខ្ញុំត្រូវតែខំប្រឹងប្រែងធ្វើឲ្យពីសមត្ថភាពហើយអ្វីដែលខ្ញុំអាចធ្វើបានគឺត្រូវតែធ្វើឲ្យបានល្អបំផុតសម្រាប់បទចម្រៀងដែលខ្ញុំត្រូវច្រៀងខ្ញុំពិតជាទទួលស្គាល់ថាវាពិតជាពិបាកខ្លាំងមែនតើសម្រាប់ខ្ញុំដោយសារតែពេលហាត់សមមុនដំបូងហ្នឹងគឺហាក់បីដូចជាពិបាកខ្លាំងទាំងបច្ចេកទេសប្រើប្រាស់សម្លេងដង្ហើមគឺទាមទារឲ្យយើងប្រើបច្ចេកទេសខ្ពស់អញ្ចឹងពេលហាត់សមដំបូងអត់ទាន់សង់តង់គ្នាជាមួយភ្លេងទេប៉ុន្តែដល់ពេលហាត់យូរទៅមានអារម្មណ៍ថាវាមានរសជាតិនៅក្នុងបទចម្រៀងមួយបទហ្នឹងខ្ញុំសង្ឃឹមថាខ្ញុំនឹងធ្វើបានល្អហើយខ្ញុំនឹងមិនធ្វើឲ្យគោលបំណងរបស់បច្ចុប្បន្នទាំង5រូបទៀតបានសម្រេចទេខ្ញុំនឹងអាចឈ្មោះទៅកាន់វគ្គបដិជ្ញរដ្ឋដែលជាកោដៅធំបំផុតរបស់ខ្ញុំMake my
នៅក្នុងយុគនេះធ្វើឲ្យបងប្អូនយើងក៏ដូចខ្ញុំបានស្គាល់រសជាតិថ្មីទោះបីជាបទចម្រៀងកំសត់ដល់កម្រិតកម្ពុជាយ៉ាងណាក៏ដោយក៏បងប្អូនយើងហ៊ូននឹងសមត្ថភាពសម្លេងរបស់សោមនីនាថរ៉ាស៊ីបាត់អីគេបាត់កំសត់កម្រិតកម្ពុជាតែអ្នកដែលស្ដាប់នៅខាងមុខហាក់ដូចជារំភើបនិងសប្បាយរីករាយចា៎ប៉ុន្តែមនីនាថពេលដែលប៉ះបទចម្រៀងនេះគ្នាយើងរើសឲ្យហ្នឹងហើយអារម្មណ៍មិនដែរយាយរំពឹតហ្មងបាត់បើកដាស់មកអ៊ឹបាត់អីគេហ្នឹង
ថ្មីហ្មងបងដោយសារតើចេះស្ដែងទៅខ្ញុំអត់សូវអត់សូវបានស្ដាប់ពីមុនតែដល់ពេលស្ដាប់ទៅមានអារម្មណ៍ថាព្រោះបាត់នឹងព្រោះខ្លាំងតែបងតែបងលួចកលេចមើលមុខសោមនីនេះមិញតាមមូនីទ័រពេលជ្រៀងមុខដូចជ្រៀងទាំងខឹងមុខដូចចងកំហឹងខឹងមែនខឹង5នាក់ក្រោយមែនអូយបងខឹងខឹងហ៎ចាខឹងហ៎បកែរើយកបទចម្រៀងណាអូសាហាវណាបងរើយកបទចម្រៀងមានគោលម្ដងអីអត់ល្អហ្មងចាំអត់ល្អហ្នឹងមិននិយាយចាំចាំហ៎ព្រះអ្នកនឹងមានបំណងអីគេមកលើយើងនិយាយទៅមានបំណងតលាក់វៈហ្នឹងហ្មងអូចុះទៅយើងរើសបត់ចម្រៀងគេយើងមានបំណងអីរៀងដូចគ្នាដែរចាជើងបាននេះថាវៈនេះមានទៅមានមកចាអបអសាទរយ៉ាងណាក៏មនិនិតបកស្រាយចប់យ៉ាងរលូនដែរចាចង់ដឹងអារម្មណ៍របស់ចាច់ពេជ្រសុភាសម្រាប់បត់មេឃខ្មៅងងឹតពីមនិនិតបែបណាដែរចាចាសម្រាប់ខ្ញុំផ្ទាល់ដូចខ្ញុំបាននិយាយចឹងម្នាក់ម្នាក់សិតតែចង់ទម្លាក់គ្នាទៅវិញទៅមកអត់មានមកភាសាថាក្អីមានតែ4ទេណាក្នុងចិត្តខ្ញុំនិយាយខ្ញុំសុំនិយាយភាសាទូទៅអត់សូវការទូទេសុំបន្តិចអាចមើលដាក់ឲ្យធ្លាក់ហ្មងមើលនិយាយធ្វើម៉េចទៅឲ្យដឹងម្នាក់ហ្នឹងអត់ជឿបាត់នឹងកើតទេតានិយាយនេះ5នាក់ហ្នឹងគេនិយាយគ្នាដឹងនិយាយគ្នាដូចយើងប្រជុំមិនទេមិនទេឥឡូវដាក់ហ្នឹងហ៎ជនការយើងវានិឆ័យខុសវាអាចនឹងធ្វើឲ្យយើង fail វិញខ្លួនឯងក៏ប៉ុន្តែបាត់ហ្នឹងគឺពិតជាពិបាកជ្រៀងមែនតើទាំងការដែលយើងស្រែកនិងការកំហឹងហើយខ្ញុំគិតថាមនីនីគាត់ជិះទូទៅបារម្ភខ្ញុំស៊ីណាមនុស្សនេះអត់ចូលចិត្តជ្រៀងរបៀបអញ្ចឹងប្រហែលទេបើចូលចិត្តរបៀបសម័យថ្មីទំនើបអីចឹងទៅប៉ុន្តែធ្វើម៉េចវាជាវិញ្ញាសាគ្នាយើងដាក់ឲ្យយើងគ្នាយើង6នាក់ហ្នឹងគេសេរីគ្នាធ្វើម៉េច5នាក់គេចាប់មកបានជាកញ្ចប់អញ្ចឹងអត់ឯងបានមេឃខ្មៅងើតប៉ុន្តែបើឲ្យស្ដាប់ទៅគឺអត់ឯងជ្រៀងព្រោះហើយនឹងប្លែកថែមទាំងស្ដាប់ទៅមាន color ថ្មីមួយទៀតអាចថាយើងមានគេថាមានដងមានដើមទុនមួយទៀតមានថាដោយគេជួយយើងឲ្យរកសលេងមួយទៀតបានមកអញ្ចឹងបើយប់នេះអាចធ្វើបានយ៉ាងល្អមែនតើអរគុណច្រើនអញ្ចឹងអរគុណបាទសូមបន្តទៅកាន់ចាច់ផលសេចក្ដីយុយយ៉ាងណាដែរសម្រាប់មនីនិតចាអរគុណវាសូមមនីនិតចាគ្រាន់តែចាប់ដើមកលេចមើលមនីនិតដើមមកដំបូងឃើញសម្លៀកបំពាក់បងគិតអត់ខុសសោះហើយធ្វើលោកគ្រូពលេងដាក់អង្គត្រូចូលមកដំបូងទៀតថាអូស្គាល់ហើយបាត់នេះចាឆ្ងាយអូនរកមុនហ្នឹងចាហើយយើងមកនេះភ្លាមដូចមិនខុសពីរំដួលកាចេះមិញទេចារំដួលកាចេះសុកសុកមកស្មោះប៉ុណ្ណឹងមិនល្មមចាល្មមបាក់ចេះដែរណាចាឥឡូវដល់វគ្គនេះទៀតមេខ្មៅងងឹតសម្រាប់ការបកស្រាយបងមនីនេះបងឃើញថាការបកស្រាយរបស់យើងគេហៅថាទៅបីបទចម្រៀងហ្នឹងប្រភេទមកដល់ដើមក៏ដោយប៉ុន្តែ style ច្រៀង color ហ្នឹងគឺនៅតែជាមនីនេះអញ្ចឹងមនីនេះគេហៅថាយក melody អីតាមបទពីដើមប៉ុន្តែ color របស់យើងយើងប្រើជា style របស់យើងចាអញ្ចឹងបទចម្រៀងបាត់មិញហ្នឹងបើសួរថាមនីនេះធ្វើបានល្អអត់ធ្វើបានល្អសម្រាប់បងគាត់ថាកន្លែងខ្លះធម្មតាដូចជាតង់ដំបងដំបងយើងស្ដាប់ដំស្រីដំបងរៀងលឹះតិចតួចទេតែបើថាជាកំហុសធ្ងន់ធ្ងរអត់ទេព្រោះថាក្រៅពីហ្នឹងគឺយើងធ្វើបានល្អហើយចុះសម្រាប់បងអញ្ចឹងបងមានអតិជនពតកម្មនីនេះទទួលបានជោគជ័យក្នុងរាត្រីនេះអរគុណចាចាច់សុវីសាវិញបត់មេឃខ្មៅងងឹតតឹងខ្លាំងណាស់ចាយល់ឃើញបែបណាសម្រាប់មនីនេះចាជីវិតសួរមនីនេះបត់ជំនួសបត់នេះណាបងស្ដាប់អាកន្លែងអ៊ីនត្រូដំបងណាឡងព្រូសបលហ្មងសរសើរលោកគ្រូភ្លេងគាត់ប៉កែមែនតើហើយបងទៀតដឹងតែសិខួយគាត់ស្ដាប់ភ្លាមគាត់ដឹងអញ្ចឹងមានថាចាច់ហ្នឹងហត់តែខ្លាំងទៀតតែខ្ញុំតគាត់កំហឹមពេលដែលកំហឹមគឺខ្ញុំចាប់ដើមដឹងហើយ
ហើយមកបត់នេះមនីនេះធ្វើបានល្អបានរលូនពីដើមដល់ចប់ខ្ញុំជឿមិញហ្នឹងគាត់និយាយខ្លួនគាត់ដែរគាត់ថាមកបត់នេះពិតជាថ្មីសម្រាប់គាត់ហើយពិបាកខ្លាំងមែនតើមែនទេអូននិយាយមិញណាចាអញ្ចឹងមនីនេះថាមនីនេះអត់ដែរជាបត់ប្រភេទបែបយ៉ាងហ្នឹងទេហើយតុងដល់ថ្នាក់នេះទៀតបងជឿថាមនីនេះអត់ដែរប៉ះហ្មងតែនេះជាវិញ្ញាសាយ៉ាងណាក៏មនីនេះដែរតែធ្វើបានប៉ុន្តែប្រសិនបើបងចង់មានកលែងកែបន្តិចបន្តួចទេនេះដោយសារតែក្តីស្រឡាញ់ហើយក៏ដោយសារតែបងចង់ឲ្យមនីនេះមានឱកាសបានបន្តទៅវគ្គផ្ដាច់ព្រាត់ចុះបើសិនជាអាចកែបានថ្ងៃមុខបន្តទៀតបើសិនជាយើងប៉ះវិញ្ញាសាបែបបត់មរតកដើមឬក៏បត់មហោរីឬក៏បត់បែបណាក៏ដោយតែតម្រង់បែបណាដែលមានចម្រៀងអឺនច្រើនណាយើងគួរតែបថយអាសលេងមយឺតមយឺតអារបៀបគ្រប់កន្លែងពេលដែលយើងធ្វើម្ដងម្ដងវាព្រោះប៉ុន្តែនៅពេលដែលយើងធ្វើគ្រប់ប្លង់មានថាមាន10ប្លង់យើងធ្វើពីដើមដល់ចប់វាទៅជារំខានតិចវិញប៉ុន្តែមនីនេះធ្វើបានល្អមានថានេះវាជាយូនីតរបស់យើងណាចាវាជាស្ទាយរបស់មនីនេះមិនថាបត់ណាបងឃើញមនីនេះជាស្ទាយបែបហ្នឹងរហូតអញ្ចឹងនៅពេលដែលបត់មេខ្មៅងឹតមនីនេះនៅតែបែបហ្នឹងរហូតចាអានោះបើសិនជាអាចកាត់បន្ថយបានគឺកាន់តែព្រោះទៀតចាអរគុណអរគុណច្រើនសម្រាប់បត់មេខ្មៅងឹតត្រូវជាមួយសម្លេងមនីនេះអត់ចាច់សុវណ្ណរាជជំរាបសួរនាងនៅក្នុងវគ្គនេះជាវគ្គមួយដែលធ្វើស៊ីផ្លូវចិត្តបេក្ខជនក៏ដូចជាគណៈកម្មការដូចគ្នាសោះសឹងតែជាបត់ចម្រៀងបត់ចម្រៀងមួយបត់នេះមិនដែលមានអ្នកណាគេយកមកប្រឡងទេហើយពួកបងក៏មិនដែលរើសបត់នឹងយកទៅឲ្យបេក្ខជនប្រឡងដែរបើសិនជាបងជាអ្នករើសវិញធ្លាប់តែរើសឲ្យបេក្ខជនណាគ្រប់វគ្គទាំងអស់ហ្នឹងពេលដែលមករដំមួយបត់នេះគឺពិបាកមែនតើបងហ៊ានថាពិបាកបងជឿថាបត់នេះអ្នកខ្លះក៏ធ្លាប់ស្ដាប់អ្នកខ្លះក៏អត់បានស្ដាប់សូម្បីតែអូនផ្ទាល់ក៏អត់ដែរស្ដាប់ដែរអញ្ចឹងដោយសារតែអត់សូវមានគេយកមកច្រៀងពូពីបបាក់ជាងពេកបបាក់ខ្លាំងមែនតើបងតតតអ្នកដែលប៉កែទៅអាចធ្វើបាននេះប៉កែទៅអាចធ្វើបត់ជាមួយមួយបត់នេះបានពីដើមរហូតដល់ចប់ទាំងតែបត់នេះគឺបបាក់ជាងមែនតើបងហ៊ាននិយាយថាបើនៅបត់ខ្មែររបស់យើងវិញបត់បតេគេហៅគេបត់ lady បបាក់ជាង high note ខាងលើច្រើនណាយើងថាមិនប្រៀបធៀបជាមួយនឹង lady តែបត់របស់មរតកដើមខ្មែរយើងពីសម័យកាលហ្នឹងគឺតឹងខ្លាំងមែនតើគឺបែបបត់បែបហ្នឹងដោយសារតែសិលេងខ្មោចសឹងតែគ្រប់កន្លែងទាំងអស់ហើយខ្មោចហ្នឹងគឺខ្មោចខាងលើទៀតបើសិនជាអ្នកអត់ប៉ាកែខ្មោចទេគឺធ្វើអត់បានទេអ្នកដែលអត់ចេះអ្នកបងអនុស្មានថាអ្នកដែលឈៀងសម័យបែបដូចនេះនេះអាចមកឈៀងបត់បែបមរតកដើមហើយបត់តែពិបាកបែបនេះបានបងសរសើរមែនពិបាកតែយើងអាចធ្វើបានអញ្ចឹងមានន័យថាវិញ្ញាសាដាក់មកយើងយើងទាំង6នាក់មិត្តភក្តិមួយគ្នាមែនក៏មិនតែមកនៅពេលដែលប្រកួតប្រជែងនៅពេលដែលចូលដល់កម្រិតប្រកួតប្រជែងមួយយើងត្រូវតែត្រៀមអារម្មណ៍យើងក៏មើលមនុស្សក្នុងផ្លូវល្អច្រើនពេកដែរនិយាយលេងទេចង់ឲ្យតែយើងត្រូវតែត្រៀមខ្លួនដោយសារតែយើងមិនដឹងថាពេលហ្នឹងមិត្តឬក៏សត្រូវទេតែនៅពេលនេះគឺជាពេលប្រឡងអញ្ចឹងម្នាក់ៗធ្វើម៉េចដើម្បីយកភាពឈ្នះចាញ់វិញខ្លួនយើងក៏ដាក់ឲ្យគេពិបាកគេក៏ដាក់ឲ្យយើងពិបាកសំខាន់យើងអាចធ្វើបានអត់បើមិនជាយើងខ្លាំងគឺយើងអាចធ្វើបានអូនឯងធ្វើបានល្អនៅក្នុងជប់នេះទោះបីជាមានចំណុចខ្វះខាតខ្លះបងបងក៏បានប្រាប់ដែរតែបត់នេះពិតជាពិបាកខ្លាំងមែនទែនតែនេះធ្វើបានបងចូលចិត្តជូនពរជោគជ័យអរគុណបាទអរគុណច្រើនដល់កពុះគណៈកម្មការរបស់យើងទាំងបងរូដើម្បីងាយស្រួលសូមបញ្ជាក់ផងដែរថាបេក្ខនារីឆ្នាំរបស់យើងសៅមនីនេះនៅក្នុងវគ្គពាក់កណ្ដាលបាច់ប្រត់នេះគឺគាត់មានលេខគុណសម្គាល់ខ្លួនលេខ4រងចាំផ្ញើសារជូនគាត់នេះពេលបន្តិចទៀតនេះជូនពរមនីនេះសំឡេងល្អណាអរគុណច្រើនអូនអរគុណពរមនីនេះសម្រាប់បានBeat the bass, no more tune now. Gainsbourg, who's strong? Idol, I confident, I'm the most crazy.